សួស្តីបងប្អូនអរគ្នាថ្ងៃនេះមកជួបជាមួយអ្នកគ្រូទៀតហើយតាកតងនឹងវិធីចែកលេខប៉ុន្តែថ្ងៃនេះយើងមករៀនចែកលេខជាមួយនឹងតួចែកដែលមានលេខ3ខ្ទង់អញ្ចឹងដើម្បីកុំឲ្យខាត់ពេលយើងតាមដានបងប្អូនគ្នាដើម្បីចែកលេខអ្នកគ្រូកាត់លេខនេះជា2ដើម្បីងាយស្រួលក្នុងការគិតហើយយើងយកទៅចែកនឹង10ប៉ុន្តែលក្ខខណ្ឌរបស់យើងរាល់ពេលដែលយើងទម្លាក់លេខយើងអត់ចែកទេយើងត្រូវយកផលចែកគុណនឹងលេខកទុយរបស់តួចែកដកសិនទើបបានយើងចែកបន្តប៉ះអញ្ចឹងអ្នកគ្រូកាត់យក2ខ្ទង់50ចែកនឹង10បាន5 5គុណនឹង10 50យើងយកមកនេះដក50យើងដក50អានេះសល់5ពេលសល់5អ្នកគ្រូត្រូវទម្លាក់ហើយអញ្ចឹងអ្នកគ្រូទម្លាក់លេខ8អញ្ចឹងចាំថារាល់ពេលដែលយើងទម្លាក់លេខយើងអត់ចែកភ្លាមទេយើងត្រូវយកផលចែកគុណនឹងកន្ទុយរបស់តួចែករួចដកសិនទើបយើងចែកអញ្ចឹង5 2ដង10យើងយកមកដកនឹង10សិនអញ្ចឹងយើងនៅសល់48ក្រោយពេលដែលដកហើយទើបយើងចែក48ចែកនឹង10បាន4 4គុណនឹង10 40 40មកនេះដក40យើងនៅសល់8អញ្ចឹងនៅពេលដែលយើងនៅសល់8យើងត្រូវធ្វើម៉េចយើងទម្លាក់លេខ9អញ្ចឹងនៅពេលដែលយើងទម្លាក់លេខ9យើងអត់ចែកភ្លាមទេយើងត្រូវយកផលចែកដែលយើងចែកឃើញមិញគុណនឹងកទុយរបស់តួចែករួចយកមកដកនឹងតំណាងចែកនេះសិនហើយយកលេខដែលនៅសល់ទៅចែកបន្ត4 2ដង8អញ្ចឹងយើងយកមកដក8យើងដក8យើងនៅសល់81បន្ទាប់មកបានយើងយកលេខដែលដកហើយហ្នឹងមកចែកនឹង10 81ចែកនឹង10បាន88គុណនឹង10 80យើងយកមកនេះដក80យើងនៅសល់1នឹងចង់ក្រោយអ្នកគ្រូទម្លាក់លេខ5 1អញ្ចឹងនៅពេលដែលទម្លាក់លេខមុននឹងចែកយើងត្រូវដកសិនអញ្ចឹងយើងយកផលចែកដែលយើងចែកឃើញនេះគុណនឹងលេខកទុយរបស់តួចែកអញ្ចឹង8 2ដង16ដក16អញ្ចឹង00អញ្ចឹងចម្លើយរបស់យើងគឺអស់ប៉ុណ្្នឹងឯងណាចប់អញ្ចឹងផលចែកដែលយើងរកឃើញគឺ548យើងបន្តទៅលំហាត់ខយើងធ្វើដូចគ្នាអញ្ចឹងអ្នកគ្រូកាត់4ហើយចាំយើងយកមកគុណនឹង4យើងចែកនឹង10អញ្ចឹងអ្នកគ្រូកាត់យក2ខ្ទង់30ចែកនឹង10បាន3 3គុណនឹង10បាន30យើងយកមកនេះដក30អញ្ចឹងយើងនៅសល់2ពេលយើងសល់2យើងត្រូវទម្លាក់លេខ1ខ្ទង់គឺលេខ4ប៉ុន្តែមុននឹងចែកយើងត្រូវយកផលចែកគុណនឹងកទុយ4របស់តួចែកហើយដកសិនទើបយើងចែកអញ្ចឹង3 4ដង12យើងយកមកដកនឹង12យើងនៅសល់12 12ចែកនឹង10បាន1 1គុណនឹង10 10យើងយកមកដកនឹង10យើងនៅសល់2អញ្ចឹងយើងទម្លាក់លេខ4មួយខ្ទង់ទៀតដល់ពេលយើងទម្លាក់លេខ4មួយខ្ទង់ទៀតមុននឹងចែកយើងត្រូវគុណហើយដកសិន1 4ដង4យើងយកមកដកនឹង4 24ដក4សល់20ដកហើយបានចែក20ចែកនឹង10បាន2 2គុណនឹង10 20 20មកនេះយើងដក20យើងនៅសល់0នឹងចង់ក្រោយយើងទម្លាក់លេខ5 3នៅពេលដែលយើងទម្លាក់លេខ8មុននឹងចែកយើងត្រូវដកសិន2 4ដង8អញ្ចឹងយើងយកមកដកនឹង8 8ដក8 0អញ្ចឹងចម្លើយរបស់យើងគឺ312អញ្ចឹងនៅក្នុងតិចនិចនៃការចែកនេះរាល់ពេលដែលយើងទម្លាក់លេខយើងអត់ចែកភ្លាមទេយើងត្រូវយកផលចែកដែលយើងឃើញទៅគុណនឹងកទុយរបស់តួចែកហើយយើងយកមកដកសិនបន្ទាប់មកទើបយើងចែកវាបន្តទៅទៀតទៅមួយទៀតបន្តទៅមួយទៀតអ្នកគ្រូធ្វើដូចមុនដែរយើងកាត់លេខ6នេះចេញហើយយើងចាំគុណនឹង6អញ្ចឹងអ្នកគ្រូកាត់យក2ខ្ទង់កាត់យក2ខ្ទង់យើងចែកនឹង10អញ្ចឹងតិចនិចនៃការចែកយើងចាំថារៀងរាល់ពេលដែលយើងទម្លាក់លេខយើងអត់ចែកភ្លាមទេយើងត្រូវយកផលចែកដែលយើងចែកបានគុណនឹងកទុយរបស់តួចែកយកមកដកសិនហើយបន្តមកបានយើងចែកអញ្ចឹងអានេះយើងចែកធម្មតាដោយសារលេខដំបូង45ចែកនឹង10បាន4 4 10ដង40យើងយកមកដកនឹង40យើងនៅសល់5ដល់ពេលយើងសល់5យើងត្រូវទម្លាក់លេខ5ទម្លាក់លេខ5យើងបាន55
យើងអត់អាចចាយបានភ្លាមទេយើងត្រូវគុណសិនយកមកដករួចបានយើងចាយ4 6ដង24យើងយកមកដកនឹង24យើងនៅសល់1យើងសល់31ក្រោយពេលដកទើបយើងចាយ31ចាយនឹង10បាន3 3គុណនឹង10បាន30យើងយកមកនេះដក30យើងនៅសល់1នឹងចុងក្រោយគឺយើងត្រូវទម្លាក់លេខ5 3នៅពេលដែលយើងទម្លាក់លេខ8យើងចាំថាពេលគ្រឿពេលដែលយើងទម្លាក់លេខយើងអត់ចែកភ្លាមទេយើងត្រូវយកផលចែកដែលយើងចែកឃើញមិញគុណនឹងកទុយរបស់តួចែកហើយដករួចទៅយកលេខដែលនៅសល់ទៅចែកបន្តអញ្ចឹង3 6ដង18ដក18 0អញ្ចឹងយើងឃើញក្រោយពេលដែលដកទៅអស់លេខទេមានន័យថាចម្លើយយើងគឺចប់ត្រឹមហ្នឹងហើយគឺ4558ចែកនឹង106ចម្លើយរបស់វាគឺ43អរគុណច្រើនចំពោះការទស្សនាវីដេអូរបស់អ្នកគ្រូហើយសូមកុំភ្លេចតាមដានបន្តទៀតណានៅមានវគ្គថ្មីៗទៀតបាយបាយ